ទស្សនិកជនជាទីមេត្រីពែព័ន្ធទៅនឹងព័ត៌មានកីឡាអន្តរជាតិមួយវិញទៀតនៅក្រៅនោះកីឡាករខ្សែការពារលីងឡេតរបស់ក្លឹបស្ពឺនឹងអាវតារមីនពីការប្រកួតដោយក្លឹបស្ពឺប៉ះជាមួយនឹងក្រុមឆែលស៊ីនៅក្នុងសប្តាហ៍ទី2ជើងទី1នៅក្នុងការប្រកួតលីកកំពូលអង់គ្លេស প্রিম លីកដោយសារតែកីឡាកររូបនេះជួបបញ្ហារបួសសាច់ដុំកីឡាករខ្សែការពារក្លឹប Tottenham Hotspur កីឡាករ Kyle Mallet នឹងខកខានការប្រកួតលីក প্রিম លីកនាថ្ងៃអាទិត្យ បាក់ក្រុម Chelsea ដោយសារតែបញ្ហាសុខដំស្របពេលខ្សែបម្រើ Oliver Skipp ក៏នឹងអវត្តមានរយៈពេលពីសប្តាហ៍ផងដែរបន្ទទៅពីបាក់ជឹងបាក់ជឹងនេះបតាមសម្ដីអ្នកຈັດការ Anthony Conte ឲ្យត្រូវបានចុះផ្សាយដោយសារព័ត៌មាន CNN ថ្ងៃទី13ខែសីហាឆ្នាំ2022ក្លាកោវអាយុ27ឆ្នាំ Linglet ដែលបានចូលរួមជាមួយនឹងក្លឹប Spurs លឺកិច្ចសន្យាខ្ចីជើងរយៈពេល1ឆ្នាំ ផ្លាស់មកពីក្លឹបអេស្ប៉ាញអាប់ស៊ីបាសេឡូណាកាលពីពេលបិទរដូវកាលរងនេះបានបង្ហាញខ្លួននៅក្នុងការប្រកួតទទួលបានជ័យជំនះ4ទល់នឹង1ទៅលើក្រុមសតថមតុនកាលពីសប្តាហ៍មុនលូខុនទេបានឲ្យដឹងថាក្រុម Tottenham Hotspur បញ្ចប់នៅក្នុងចំណាត់ថ្នាក់ទី4កាលពីរដូវកាលមុននោះដោយទទួលបានកៅអីស្វ័យប្រវត្តិក្នុងការលេងនៅ UEFA Champions League រងនេះបានលើកឡើងថាលោកមានភាពរីករាយជាមួយនឹងវិធីសាស្ត្រនៃការធ្វើឲ្យក្រុមកាន់តែខ្លាំងបន្តពីការទៅដល់របស់កីឡាករ Richardisson, Yves Bezuma, Kalako <laughs> Didier Spence, Kalako Evan Porisic និង Kalako Fraser Foster.